កុំទៅបន្ទោសគ្នាគ្នាសឹកក៏សឹកទៅអាត្មាមិនលើកទឹកចិត្តឲ្យសឹកទេប៉ុន្តែកុំទៅបង្ខំឲ្យបួសមនុស្សនេះទៅបង្ខំបួសកើតរឿងផ្សេងហើយញាតិញោមបួសនេះគឺมันអាចបង្ខំបានទេអញ្ចឹងមួយឆ្នាំមួយឆ្នាំហ្នឹងម្ចាស់យកមកបណ្ដុះឲ្យចេះអានអក្សរ ឲ្យចេះរស់នៅក្នុងសង្គមក្លាយទៅជាមនុស្សល្អថ្ងៃណាអស់និស័យទៅក៏វិលត្រឡប់ទៅវិញទៅជួយស្រុកជួយទេសមានគ្រួសារទៅក៏រស់នៅក្នុងសង្គមថែរក្សាសង្គមយើងឲ្យមានសុខសន្តិភាពមានការរីកចម្រើនអានេះឯងជាតួនាទីវត្តអារាមញាតិញោមស្ដាប់បានទេកន្លែងហ្នឹងព្រោះបើភូមិញោមមានមនុស្សមានក្មេងក្មេងចៅមសៀតទៅ5នាក់ញោមដេកអត់លក់ទេយប់ឡើងបើបាត់មន់បាត់ទាបើបាត់ទាហ្នឹងបាត់ឆ្មាបាត់ឆ្កែបាត់គោបាត់ឯងគ្មានថ្ងៃស្វាងទេវត្តអារាមទៅយកធ្វើម៉េចឲ្យបាត់តពួរហ្នឹងណាថានិយាយចឹងថាអ្នកបួសសិតតែអាក្រក់ថាអត់ទេជីវិតមនុស្សមនុស្សអញ្ចឹងឯងអញ្ចឹងចូលរួមរដ្ឋលោកបង្កើតសាលាបណ្ដុះក្មេងវត្តអារាមទូទាំងប្រទេសហ្នឹងជួយក្មេងខ្លះមនុស្សខ្លះក៏មាននិស័យភ្នោះអប់រំតាមរយៈពុទ្ធសាសនានេះឯងអញ្ចឹងវត្តអារាមហ្នឹងជួយបណ្ដុះអ្នកទាំងអស់ហ្នឹងហើយអ្នកទាំងអស់ហ្នឹងនឹងមួយចំនួនច្រើននឹងវិលត្រឡប់ទៅកសាងសង្គមជាតិតាមរយៈជីវិតរបស់ខ្លួនដែលបានរៀនសិក្សារៀនសូត្រអំពីសិលធម៌អំពីគុណធម៌និងចំណេះដឹងទាំងឡាយណាដែលខ្លួនបានទទួលពីវត្តអារាមនេះអញ្ចឹងញាតិញោមនេះជាតួនាទីរបស់វត្តអារាមដែលបានធ្វើនៅក្នុងពេលបច្ចុប្បន្នដែលញោមមើលឃើញនឹងភ្នែកហ្នឹងហ្នឹងហើយញាតិញោមមើលនិយាយចឹងចេះតសាលោកម្ចាស់មិនមែនទេមិនមែនមកទេសនាវត្តលោកគ្រូចៅតកាចេះសាចៅតកាមិនមែនទេប៉ុន្តែមនុស្សម្នាក់ដែលមានការអប់រំខ្ពស់មានការលះបង់វាធ្វើឲ្យមានការរីកចម្រើនហើយជួយមនុស្សដ៏ច្រើនទៀតហ្នឹងហើយល្បីខ្ទួខ្ទាជាជន្រុកជាផ្នែកមួយនៃមជ្ឈមណ្ឌលផ្ដល់នៅការអប់រំទាំងចិត្តគំនិតទាំងការអភិរក្សវប្បធម៌ប្រពៃណីសាសនាអីទាំងអស់ហ្នឹងក្រៅពីនឹងញាតិញោមវត្តអារាមនេះក្រៅទៅពីអាត្មាសម្ដែងបញ្ជាក់បន្តិចមិញតកតងនឹងការអប់រំក៏ជួយដល់ញោមញោមម៉ែម៉ែទាំងអស់ជីដូនជីដូននៅក្នុងជីវិតញាតិញោមខ្លះក៏ជីវិតចុងក្រោយក៏មិនអញ្ជើញទៅណាទេទេមកអប់រំបន្ទុំចិត្តនៅវត្តអារាមដែលហើយទៅក៏យើងមានកន្លែងមួយសម្រាប់សុំសិលនិយាយគ្នាអំពីទានអំពីសិលអំពីភាវនាដែរប្រទេសណាក៏គេធ្វើអញ្ចឹងដែរញោមថ្ងៃអាទិត្យនៅស្រុកអាគៀងនោះចាស់ចាស់ទៅវិហារដូចគ្នាវិហារគ្រឹះនោះអានៅមជ្ឈិមបូព៌ានោះថ្ងៃសុក្រពួកចាស់ចាស់ភាកច្រើននឹងទៅកន្លែងវិហារអ៊ីស្លាមនឹងដូចគ្នាពីព្រោះមនុស្សត្រូវការអប់រំប្រទេសណាក៏អញ្ចឹងដែរមនុស្សនេះចិត្តមនុស្សនេះគឺត្រូវការអប់រំតើអត់អប់រំកើតទៅជារឿងផ្សេងហ่ะអញ្ចឹងបានព្រះអង្គត្រាស់សម្ដែងគាថាខ្លីទេញាតិញោមលោកថាកាលណាតែចិត្តអប់រំល្អហើយសេចក្តីសុខនឹងនឹងកើតមានណាចិត្តផ្សេងពីកាយញាតិញោមកាយមានវ័យមានបឋមវ័យមានមជ្ឈិមវ័យមានបច្ឆិមវ័យមានន័យថាវ័យបឋមវ័យកណ្ដាលនិងវ័យចុងក្រោយដោយឡែកចិត្តនេះអត់វ័យទេញាតិញោមអត់មានវ័យចិត្តវ័យចាស់ទេហើយក៏អត់មានចិត្តក្មេងដែរមានតែចិត្តដែលអប់រំល្អហើយនិងចិត្តដែលមិនតាន់អប់រំល្អល្អហើយអស់លោកខ្លះមានរាងកាយជាមនុស្សចាស់តែចិត្តមិនបានអប់រំទេអញ្ចឹងគាត់ប្រព្រឹត្តរឿងផ្សេងបុគ្គលខ្លះមានរាងកាយជាមនុស្សក្មេងតែចិត្តអប់រំបានល្អហើយអញ្ចឹងការប្រព្រឹត្តរបស់គាត់នឹងមានកម្រិតកម្ពស់មានខ្ពស់ប្រកបដោយសិលធម៌គុណធម៌អញ្ចឹងណាញាតិញោមអញ្ចឹងចិត្តនឹងត្រូវការអប់រំណាអប់រំច្រើនហើយសង្គមយើងប្រទេសយើងញាតិញោមមិនអាចពឹងលើតរដ្ឋាភិបាលមួយទេគឺពឹងគ្រប់ជ្រុងទាំងអស់។ ប្រឹងពឹងគ្រប់ជ្រុងទាំងអស់តាំងវត្តអារាម ទាំងសិល្បៈសេដ្ឋកិច្ចនយោបាយអ្វីគ្រប់យ៉ាងទាំងអស់ប្រទេសជាតិនឹងបានអាចទៅមុខបានវត្តអារាមនឹងជំរុញជួយលើកស្ទួយបណ្ដុះបណ្ដាលអប់រំសុជីវធម៌សិលធម៌ក្នុងនោះក៏និយាយអំពីការកសាងមនុស្សធម៌ផ្សេងផ្សេងចូលរួមជួយតាមភូមិតាមវត្តអារាមបើសិល្បៈនឹងជួយយ៉ាងម៉េចបើថាជាអ្នកសិល្បៈច្រៀងច្រៀងឲ្យល្បីមើលច្រៀងឲ្យល្បីឲ្យពេញពិភពលោកទៅមើលឃើញទេហ្នឹងហើយកុំឲ្យតែច្រៀងបើថាសិល្បៈបើថាគំនូហ្នឹងគួរដឹងថានេះគំនូរបស់វិចិត្រករខ្មែរគូអញ្ចឹងអាហ្នឹងលើកមុខលើកមាត់ប្រទេសតែដូចកីឡាអញ្ចឹងពួកកីឡាហ្នឹងបើថាគឺកីឡាវាល្បីទៅមើលគេថាអូនេះជនជាតិខ្មែរនេះពូកែណាខាងកីឡាណាដូចជនជាតិកូរ៉េអញ្ចឹងញាតិញោមមើលអ្នកចម្រៀងនោះមួយក៏រំលើកជើងក្លាក់ក្លាក់ក្លាក់សោះតែល្បីពេញមកពិភពលោកណាអាស្អីគេឈ្មោះស្អី PS ស្អីមិនទេអាត្មាហៅមិនច្បាស់ទេណាស្អីគេទៅឃើញខ្មែរយកមករំដែរនោះហើយមានស្អីធ្វើជើងក្លេកក្លេកដូចជើងវិការអញ្ចឹងហើយល្បីដែរគេទេអាហ្នឹងសិល្បៈគេវាអញ្ចឹងប៉ុន្តែមិនបន្ទោសគេទេមិនប្រអាប់គេទេប៉ុន្តែអាហ្នឹងវាប្រទេសជាតិវាអញ្ចឹងអញ្ចឹងវត្តអារាមហ្នឹងដើរតួនាទីមួយផ្នែកនៃការកសាងសង្គមអស់លោកជ្រាបទេអញ្ចឹងអស់លោកជ្រាបទេប៉ុណ្ណឹងស្ដាប់បានទេបងជួយព្រះអង្គផងអ្នកស្រុកខ្ចាស់អ្នកស្រុកអ្នកព្រះហ្នឹងហើយឮថាលោកគ្រូចង់ធ្វើសាលាបាលីអីចង់ទិញដីអីកុំតឡើងថ្លៃហ្នឹងហើយបញ្ចុះមកប្រកេនទៅ1ហិកតាប្រកេនលោកកន្លះហិកតាទៅលក់ប្រកេនលោកទៅកន្លះហិកតាទៅបានហើយជួយរបស់ទាំងអស់នេះមិនមែនជារបស់ឯកជនរបស់លោកគ្រូចៅរកាឬក៏ប្រសង់ក្នុងវត្តទេរបស់ញោមទាំងអស់ថ្ងៃណាញោមត្រូវការបញ្ជូនកូនបញ្ជូនចៅញាតផៅសន្តានមកសាងភ្នោះសិក្សារៀនសូត្រអីយើងមានកន្លែងយើងញាតិញោមនេះឯងជាការបដិបត្តិជាការរស់នៅក្នុងសង្គមនេះហើយជាតួនាទីរបស់វត្តអារាម មានច្រើនណាស់តែមិនសំដែងទេសំដែងប៉ុណ្ណឹងហើយក្នុងនោះក៏មានពេលខ្លះទៀតទៅក៏នៅក្នុងវត្តអារាមនឹងក៏មានបុគ្គលខ្លះមកបួសទៅក៏មិនសូវជាបានល្អក៏មានចុងដែរមិនអីទេវាគ្មានប្រទេសណាវាគ្មានជនជាតិណាគ្មានមនុស្សអាក្រក់ទេគ្មានទេញោមអើយហ្នឹងហើយមានទេស្រុកណាក៏មានគុកដែរយើងត្រូវទទួលស្គាល់កន្លែងហ្នឹងអញ្ចឹងប្រសិនជា100ឬក៏10000 1000 10000 20000 5 60000អង្គមានមួយអង្គមាន2អង្គមាន3អង្គវាអាលាតែកុំទៅខ្វល់ដកចេញដាក់ថ្មីទៀតឃើញទេដូចញាតិញោមអញ្ចឹងបើមកភូមិយើងមានមនុស្សមិនល្អតែម្នាក់ពីរម្នាក់យើងមិនហៅភូមិយើងភូមិអាក្រក់កើតវាមិនអញ្ចឹងទេធម្មតានៅក្នុងសង្គមតែងតែមានព្រោះហេតុដូច្នោះហើយបានជាព្រះសម្មាសម្ពុទ្ធជាម្ចាស់ឲ្យភិក្ខុសង្ឃទាំងអស់ហ្នឹងអប់រំចិត្តឲ្យបានច្រើនដើម្បីបានជាទីពឹងទីពំនាក់អាស្រ័យរបស់ពុទ្ធបរិស័ទពឹងពំនាក់ប៉ុណ្ណេះគឺមានន័យថាជាការជួយការចែករំលែកហើយនិងបង្រៀនគុណធម៌សិលធម៌ធម៌អាដល់ញាតិញោមទាំងអស់ប៉ុណ្ណឹងញាតិញោមទួនាទីវត្តអារាមអាត្មានឹងប្រហែលមួយឆ្នាំពីរចុងក្រោយនឹងចេះតែសគីតិចឃើញគេអ្នកមនុស្សអ្នកខ្លះគាត់ក៏ចេះបន្តោសបង្អាប់វត្តខ្មែរយើងនឹងញាតិញោមវត្តខ្មែរយើងនេះហ៎បើប្រៀបទៅនឹងវិហារសាសនានៅអឺរ៉ុបវិហារវត្តយើងនេះកូនអាគារតាកូនអាគារនោះគ្មានធំទេអាត្មាទៅឃើញហើយវិហារគេនោះកប់ពពួកនោះវត្តយើងនឹងទូចទូចហើយប្រសង់នៅស្រុកអាស៊ីនេះដែលក្រជាងគេដែលគ្មានអីនិយាយគឺលោកខ្មែរនឹងហ្មងមានទេពួកញាតិញោមគាត់ស្រុកយើងវាជួបវិបត្តិខ្លះដល់អញ្ចឹងទៅវត្តហ្នឹងហើយយូរយូរទៅឲ្យតែឃើញលោកណាឆន់មហូបរៀងឆ្ងាញ់បន្តិចមានអ្នកជេរបន្តិចទៅអែគ្រាន់តែភ្លឺមាត់មួយនោះមានមនុស្សអញ្ចឹងទៅទេប៉ុន្តែរឿងនេះមិនយកមកនិយាយលើក្រេទេសទេប៉ុន្តែគាត់ថាជាខ្មែរជាគំនិតយើងត្រេកអរផ្នែកទាំងអស់នៃសង្គមបើលោកគ្រូពេទ្យណាម្នាក់គាត់ធ្វើខុសឆ្គងកុំឲ្យទៅស្អប់គ្រូពេទ្យមកប្រទេសនោះគាត់ហត់គាត់ដែរណោះ។ បើមនុស្សខុសមួយយើងទៅបន្ទោសមកប្រទេសមិនកើតមិនកើតទេបើទាហានណាខុសមួយកូនទាហានណាខុសមួយទៅស្អប់ទាហានមកប្រទេសនឹងមិនកើតបានណាការពារទឹកដីហ្នឹងហើយបើគ្រូបង្រៀនម្នាក់គាត់ខុសយើងទៅស្អប់គ្រូមកប្រទេសមិនកើតមែនទេជាងចេះស្រឡាញ់ចេះស្រឡាញ់ជនជាតិយើងចេះស្រឡាញ់គ្នាយើងគ្មាននរណាស្រឡាញ់ឈាមជួយើង ជាងយើងទេញាតិញោមពុទ្ធបរិស័ទហើយប្រសង់អញ្ចឹងដែរបើឃើញញោមខុសតិចកុំទៅជេរគាត់តាម Facebook ឯងមិនល្អទេលោកក្មេងៗហ្នឹងលើពឹសមាត់លើពឹសដៃណាឈប់តហ្នឹងណាសិតតញាតសិតតញោមយើងទេសិតតឈាមជួឯងទាំងអស់នឹងខ្មាស់បរទេសអ្នកចិត្តខាងគេមានសញ្ជាតិដូចយើងដែរគេមិនដែលយើងបង្កើតទម្លាប់អញ្ចឹងទៅល្អញាតិញោមល្អគ្មានទេយើងក្រយើងស្រឡាញ់យើងគ្នាយើងល្អពូយើងយ៉ាងហោចណាស់វាមានដីនៅជ្រក់ដែរហ្នឹងហើយប្រយ័ត្នអស់អានោះទៅមានតែឈ្មោះណាមានច្រើនណាស់នៅលើផែនដីនេះអញ្ចឹងយើងកសាងប្រទេសបានច្រើនណាស់មកដល់ដំណាក់កាលនេះចេះស្រឡាញ់ញាតិញោមហើយបណ្ដោះចៅបណ្ដោះកូនឲ្យចេះស្រឡាញ់ភូមិស្រឡាញ់ស្រុកស្រឡាញ់ខេត្តស្រឡាញ់អ្វីជារបស់យើងអាត្មាទៅស្រុកក្រៅគេសួរច្រើនទៅនិយាយអំពីវប្បធម៌ប្រពៃណីរបស់ស្រុកយើងអញ្ចឹងយើងនៅទីនេះការកសាងផ្នែកណាមួយក៏ឈ្មោះថាជាការកសាងជាតិដែរអឺយើងមិនអាចទៅបន្ទោសអ្នកណាផ្សេងទេបើសិនជាភិក្ខុសង្ឃនេះព្រះអង្គជួយជាតិជួយសង្គមតាមរយៈភាវៈអ្នកបួសនឹងឯងអញ្ចឹងញាតិញោមមើលថ្ងៃបុណ្យទានក៏មានពិធីមានសាសនាហើយចិញ្ចឹមកុមារចិញ្ចឹមក្មេងបណ្ដោះភិក្ខុសង្ឃអលោកគ្រូពេទ្យជួយខាងជំងឺអ្នកកវីនិពន្ធសិល្បៈជួយលើកស្ទួយខាងសិល្បៈអ្នកសេដ្ឋកិច្ចអ្នកនយោបាយអីសពបែបយ៉ាងទាំងអស់នេះជាបណ្ដុំជាកោសិកានៃសង្គមអឺអញ្ចឹងទៅស្រុកយើងសុខសប្បាយហើយមិនកុំឲ្យមើលគ្នាមិនចំនឹងវត្តអារាមនឹងគឺបើសំដែងទៅទៀតច្រើនណាស់តកតងនឹងសារៈប្រយោជន៍ក៏ប៉ុន្តែមិនមែនថាឲ្យតែកសាងវត្តសិតតែមានប្រយោជន៍ទេវត្តមានប្រយោជន៍ហើយតែកសាងមិនត្រូវទៅជាឥតប្រយោជន៍ទៅវិញវត្តហ្នឹងកសាងមានប្លង់ញាតិញោមប្លង់លោកគ្រូចាតកាជួនកាលលេងមុខវហាចែកដីផងបច្ឆាខ្មោចផងកត់លោកផងអាកន្លែងឆ្កែដេកក៏នៅនឹងតែចឹងញោមទៅនឹងរួកន្លែងណាចូលថ្វាយគុំព្រះវាមិនឃើញវាឆ្អេះវាឆ្អាបគ្រប់កន្លែងវត្តអារាមនេះត្រូវមានប្លង់ព្រះសម្មាសម្ពុទ្ធជាម្ចាស់នេះព្រះអង្គជាព្រះអង្គជាគ្រូដែលបង្រៀនភិក្ខុសង្ឃហ្នឹងឲ្យមានសេចមានរបៀបមានរស់នៅដោយអនាម័យដោយរបៀបរបបល្អណាស់ហ្នឹងហើយចឹងវត្តយើងកសាងមានប្លង់ញាតិហើយដាំដើមឈើច្រើនបកូណាកុំកាប់ដើមឈើហើយទៅដាំអាដើមកូនប៉ិនប៉ិនមេជើងអានឹងអត់ទេខែប្រាំងនាំនេះដើរត្អូញក្តៅណាស់បកូណាអើយចុះបើកាប់ដើមឈើអស់ហើយហើយក្តៅដាំដើមឈើឲ្យច្រើនមានប្លង់រចនាញោមអញ្ជើញមកមានសទ្ធាញោមមកក៏សុខកាយសប្បាយចិត្តដែលមានកន្លែងជ្រក់វត្តបបណ្ណានៃញោមសួរព្រះអង្គបន្ទប់ទឹកនៅឯណាថានោះចង្អោលទៅនៅក្រោយចូលទៅភ្លីទ្វារអត់ទាំងមានទ្វារផងទៅអើតមើលទឹកនោះរីងឆែងណាអាហ្នឹងវត្តអារាមសំខាន់ណាស់ញាតិញោមយើងមកវត្តដោយសទ្ធាដោយឆន្ទៈដោយការជ្រះថ្លាមកដល់ត្រូវតែមានបដិសន្ធារៈតបចំពោះញោមវិញជាពិសេសដូចជាការដែលអញ្ជើញគាត់អញ្ជើញមកដល់អង្គុយមិនតាន់បាន5នាទីផងងាកទៅបាត់ស្បែកជើងបាត់ហើយតែស្អែកឡើងឈប់ទៅវត្តហ្នឹងបោចោលលួចទៅស្បែកជើងហ្នឹងណាគ្រូចារការគិតរឿងហ្នឹងឯទៀតណាហ្នឹងហើយស្រុកយើងចម្លែកដែរញោមលួចអីមិនលួចលួចស្បែកជើងណាប៉ុន្តែអានេះយើងធ្វើមិនឲ្យវាបាត់អាហ្នឹងញោមទូនទីរបស់ញោមញោមហើយទូនទីរបស់អាត្មាអីទាំងអស់គ្នាបណ្ដោះមិនឲ្យបាត់អាលួចស្បែកជើងហ្នឹង។ ហ្នឹងហើយអានេះទួនាទីរបស់យើងអត់បន្ទោសទេអាហ្នឹងគឺថារឿងពិតវាកើតមកដែលហេតុមានអ្វីប្រះចាកមានអ្វីមិនតន់គ្រប់គ្រាន់ហើយអញ្ចឹងលោកគ្រូចាតកាជួយទាំងខ្ញុំកណាតែងតែលើកទឹកចិត្តបកូណាដាំដើមឈើឲ្យបានច្រើនកសាងសំណង់មានរបៀបមានកន្លែងចេញមានកន្លែងចូលអាត្មាលើកមួយចោះវត្តមួយនៅខេត្តកាល់គង់នៅតាមខេត្តនោះវត្តអាត្មាគង់នៅហ្នឹងចៅហ៊ានតែរត់ចូលក្នុងវត្តហ្នឹងគឺចេញអត់រួចទេញោមវាមិនវែងចិត្តដីនោះណាគ្មានរកកន្លែងចេញឃើញទៅចូលតែចូលវត្តហ្នឹងតែខុសខ្លួនទៅចោលណាអ្នកប៉ូលីសដេញមកហ៊ានតែចូលវត្តហ្នឹងគឺចប់ហើយវាសនាចប់ត្រឹមនោះចេញមិនរួចហ្នឹងមិនមែនលោកចាប់ទេគឺចេញរឿងចេះដីហ្នឹងមិនរួចទៅនោះហើយដល់ថ្នាក់ហ្នឹងហើយញោមគាត់មានពិបាកនឹងញោមគាត់មកមានសទ្ធាហ្នឹងរឿងពិតរឿងពិតនិយាយទៅមិនសូវព្រោះស្ដាប់ប៉ុន្តែបើស្ដាប់ទៅវាពិតហ្នឹងចឹងវត្តអារាមកែតម្រូវជួយញាតិញោមហ្នឹងហើយឲ្យស្អាតញោមមកស្ដាប់ធម៌មានកន្លែងអង្គុយមានអីចឹងទៅល្អអាត្មាសំដែងធម៌ក៏ជ្រះថ្លាតាមហ្នឹងអញ្ចឹងវត្តយើងស្អាតទៅញោមយើងសប្បាយភិក្ខុសង្ឃយើងសប្បាយភូមិយើងរីកចម្រើនដល់ហើយទៅនៅវត្តភូមិខ្ញុំនៅលោកគ្រូល្អណាស់មានដើមឈើសបាយថ្ងៃបុណ្យទានមិនលឺរឿងរ៉ាវមិនអីទេនេះឯងជាការកសាងសង្គមមួយដែលប្រកបដោយការរីកចម្រើនហើយមិនមានទោសហ្នឹងហើយអញ្ចឹងការកសាងអស់លោកសប្បុរសទាំងអស់ក្នុងសទ្ធាជ្រះថ្លារបស់ពុទ្ធបរិស័ទរបស់ពុទ្ធបរិស័ទចំពោះបូជាចំពោះពុទ្ធសាសនានេះគឺជាការលះបង់ទ្រព្យធនដ៏ធំធេងសម្រាប់ដំណើរជីវិតក្នុងសង្សារវដ្តរបស់អស់លោកសប្បុរសផងសម្រាប់ការចូលរួមមួយផ្នែកទៀតហ្នឹងគឺការចូលរួមជួយសង្គមមនុស្សនៅក្នុងពេលបច្ចុប្បន្ននេះផងអញ្ចឹងព្រះអនុថែមមានអីចង់ថែមទៅទេហ្នឹងហើយដោយលោកចាស់អង្គការពោអកនេះជួយបង្រៀនក្មេងអប់រំកុមារបណ្ដុះមានកូនសាលាលោកតូចមួយហើយញាតិញោមណាខ្វះកខ្វះជាព្រៃអីញោមតាក់ទងព្រះអង្គព្រះអង្គសុបងកឃើញជួយគ្នាញាតិញោមអាត្មានេះជួយមួយផ្នែកដែរអាត្មានេះខាងសាលាហើយលោកម្ចាស់ខាងសាលាដែរអញ្ចឹងយើងជួយគ្នាញាតិញោមស្រុកយើងបើយើងមិនជួយស្រុកយើងទៅជួយស្រុកណាយើងទៅសើប្រទេសគេវាល្អហើយប៉ុន្តែគេមិនដែរឲ្យយើងស៊ីទេមានតែយើងកសាងស្រុកយើងនេះឯងម៉ាត់ណាក៏អាមេរិកម៉ាត់ណាក៏បារាំងមានទេមានតែស្រុកយើងនេះឯងមានតែប្រទេសយើងនេះឯងណាមានតែប្រពៃណីយើងនេះឯងជនជាតិយើងនេះឯងណាអញ្ចឹងអ្នកដែលត្រូវធ្វើទឹកដីនេះឲ្យរីកចម្រើនគឺមានតែយើងនឹងឯងញាតិញោមមិនចឹងញាតិញោមហ្នឹងហើយញាតិញោមវ័យប៉ុណ្ណឹងហើយមានអីមានតែបង្សល់ទុកនៅអនុស្សាវរីយ៍គឺគំរូល្អល្អដែលហើយទៅពេលកូនក្មេងនៅក្នុងភូមិនឹងពេលអត់ពីដូនដូនទៅគាត់គិតថាអូនោះកាលលោកយាយម៉ៅយាយម៉ុកអីនៅនោះល្អណាស់លោកយាយនោះយ៉ាងហើយទៅក៏មានពាក្យប៉ុណ្ណឹងមួយដែរល្អណាស់គាត់បដៅល្អគាត់និយាយព្រោះគាត់អប់រំពួកកុមារនៅក្នុងភូមិហ្នឹងដល់ពេលយាយស្លាប់ទៅនឹកឃើញអានោះកុំឲ្យថាអូកាលយាយហ្នឹងទៅមិនបានដើរចិត្តដើមលហុងគាត់មិនបានទេបានអាហ្នឹងជាវិធីអប់រំមួយដែរញាតិញោមនៅក្នុងភូមិចំណេះវិជ្ជានេះជាត្រប់កាលណាទៅទទួលបានហើយវាអត់បាត់ទៅណាទេញាតិញោមអញ្ចឹងមេត្តាបិតាទាំងឡាយសូមលោកប្រឹងយ៉ាងម៉េចមិនដឹងទេគឺត្រូវតែប្រឹងហើយបើមានកូនមួយបញ្ជូនមួយទៅសាលាមានពីរបញ្ជូនពីរទៅសាលានេះជឿព្រោះយើងអត់មានអីនឹងអាចយល់បានណាគេថាអូមេឃវាងងឹតហើយមានអ្នកបារមីចុះពីលើមេឃមកយើងនាំនេះជឿ អូលឺផ្គោលន់អានេះសញ្ញាទេវតាចិត្តចុះហើយនោះនេះចាក់ឆ្នោរត់ចាក់នោះអានេះវាកើតចេញពីអីកើតចេញអំពីភាពអវិជ្ជាព្រោះណាកើតចេញអំពីភាពអវិជ្ជាអញ្ចឹងធ្វើម៉េចឲ្យអស់អវិជ្ជាដល់តែមានវិជ្ជាអញ្ចឹងធ្វើម៉េចឲ្យមានវិជ្ជាញោមមេដាបៃតាបញ្ជូន នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះអង្គសូមលំអត់លំអោនកាយនមស្ការចំពោះព្រះភគវន្តមុនីសម្មាសម្ពុទ្ធដ៏មានព្រះភិក្ខអង្គនោះមួយអន្លើដោយព្រះធម៌និងព្រះអរិយសង្ឃដោយសេចក្តីគោរពជ្រះថ្លាដល់ក្រៃលែងសូមនមស្ការចំពោះព្រះតេជព្រះគុណខណ្ឌសៅព្រះនុពន្ធនិងព្រះតេជព្រះគុណព្រះថេរៈគ្រប់ព្រះអង្គដែលមានព្រះវត្តមាននៅក្នុងទីនេះដោយសេចក្តីគោរពជ្រះថ្លាដល់ក្រៃលែងសូមក្រាបថ្វាយបង្គំលោកគ្រូបច្ចេកការវត្តរីវឌៀលត្រៃរតនារាមរដ្ឋចរចាសហរដ្ឋអាមេរិកដោយសេចក្តីគោរពហើយនឹងលោកចាស់បាទសុខុនដែលជាថេរៈមានឈ្មោះបោះសំឡេងនៅវត្តត្រៃរតនារាមរដ្ឋចរចានោះដោយសេចក្តីគោរពស្រឡាញ់និងសូមចម្រើនពរញាតិញោមទាំងអស់ញោមបបោះរលួយនេះភូមិឈ្មោះបបោះរលួយហើយចង់ហ៊ានហៅហើយនឹងញាតិញោមពុទ្ធបរិស័ទអញ្ជើញមកពីសហរដ្ឋដោយសេចក្តីស្រឡាញ់រាប់អានញោមខ្លះក៏អាត្មាស្គាល់ញោមខ្លះក៏អាត្មាអត់ស្គាល់ព្រោះឧស្សាហ៍និមន្តទៅចរចាទៅយូរយូរទៅបានអើលើម្ដងព្រោះសុំវត្តសុំអីគ្រូជ្រុកកោមកយកពីយប់ដែរមានណាទៅដល់អាមេរិកហ្នឹងហើយទៅវត្តលោកគ្រូនឹងចាក់នៅគ្រូឃើញមុខថ្មទៅដល់ហើយឧស្សាហ៍បានទៅអ្នកស្រុកចរចាហ្នឹងហើយញាតិញោមពុទ្ធបរិស័ទទាំងអស់ទីស្រឡាញ់រាប់អានប្រកាសណាដោយបានស្ដាប់នៅសង្ឃដីការបស់ព្រះតេជព្រះគុណពិសិដ្ឋកំសានព្រះអង្គពរនីប្រាប់អំពីដំណើរដើមទងនៃការកសាងសាលាបឋមសិក្សារបបរលួយនេះស្ដាប់ទៅគឺកើតចេញអំពីសទ្ធាអំពីឆន្ទៈនិងការយកចិត្តទុកដាក់ដល់ក្រៃលែងរបស់ព្រះគ្រូអនុពន្ធខណ្ឌសៅគូផ្សំជាមួយនឹងពុទ្ធបរិស័ទនៅស្រុកយើងនេះសាលាដែលនៅជាប់វត្តភាគច្រើនគឺលោកគ្រូចៅធិការនោះហើយអ្នកចេញមុខចេញមាត់ដើម្បីនឹងផ្ដើមកសាងទុកដាក់ឲ្យកូនចៅយើងរៀននេះជាតួនាទីដែលវត្តខ្មែរយើងស្ទើរគ្រប់វត្តទាំងអស់នោះមានសាលាឲ្យកូនរៀនឲ្យវាឈប់ល្ងងទៅឲ្យចេះគេទៅដល់យូរយូរទៅលោកគ្រូចៅធិការព្រះអនុគុណនៃសុគតទៅដល់ចំនួនក្រោយមកកន្លែងខ្លះហ្នឹងទៅយកអាសាលាហ្នឹងទៅទៀតអញ្ចឹងទេអស់លោកអ្នកដែលមកថ្មីហ្នឹងគួរសិក្សាប្រវត្តិដើមទួងនៃសាលាហ្នឹងអាសាលាជាប់វត្តហ្នឹងភាគច្រើនប្រភពចេញពីណាគេថាបើផឹកទឹកឲ្យនឹកប្រភពកុំភ្លេចគុណអ្នកយួរចប់កាត់យួរជំនីទៅជីកដីបោះបកគោលកសាងសាលានោះហ្នឹងគឺគុណជាគុណបំណាច់ដ៏ធំធេងរបស់លោកគ្រូបច្ចេកការរបស់ព្រះសង្ឃនិងរបស់ញោមព្រឹទ្ធាចារ្យក្នុងភូមិហ្នឹង។ ថ្ងៃហ្នឹងសំណាងហើយយើងបានសម្ពោធសាលាហើយលោកគ្រូព្រះនុគុណលោកមានបញ្ជននៅនេះណាចង់ឆ្នាំ1984ណាហ៎74ណាតែថាលុយថាទៅនេះជាពាក់លុយគេណាផងកាលណាគ្មានលុយចូលបុណ្យទេ30000មួយច្រើនណាស់លក់តែកត់ទៀតមិនបានផងកត់នងដូចខ្ទមនឹងលក់គេតែ500គេមិនយកផងទៅពាក់គេមើលញោមមើលដោយអំណាចចង់ឲ្យកូនចៅចេះលោកគ្រូហើយនឹងញោមនឹងសុខចិត្តណាជាពាក់គេថ្លៃសំណង30000ជាងណញោមមើលច្រើនប៉ុន្តែយ៉ាងណាក្តីអស់លោកពុទ្ធបរិស័ទពុទ្ធមាមកជនទាំងអស់មេត្តាជ្រាបថាការអប់រំនៅក្នុងព្រះពុទ្ធសាសនានេះសំខាន់ណាស់ញាតិញោមព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គត្រាស់សម្ដែងថាពុំមានពន្លឺខ្លួនក្រហើយមិនឲ្យកូនទៅរៀនស្មើនឹងសម្លាប់កូនពេញមួយជីវិតហ្នឹងតែល្ងងហើយគឺពិបាកហើយញោមល្ងងគឺពិបាកហើយរៀនសូត្រនេះវាមិនមែនរៀនមួយថ្ងៃបានមាស1គីឡូទេអ្នកខ្លះថារៀនយ៉ាងម៉េចក៏វាមិនផុតធ្វើស្រែទេអើយមិនបាច់ទៅរៀនទេអាប្រាប់កូនចេះទៅពេចបន្តិចដេញឲ្យទៅវិណាបាត់ធ្វើសំណង់ធ្វើអីអាកូននោះវានៅកម្លាំងវាចេះធ្វើបានដល់វាចាស់បន្តិចទៅមិនយល់អំពីជីវិតមិនយល់អំពីអ្វីពេលវិវឌ្ឍនាការធំឡើងក៏ពេញវ័យរៀបការមានកូនមានចៅមិនបានទទួលការអប់រំមិនយល់អំពីអ្វីអាពាហ៍ពិពាហ៍មិនយល់អំពីអ្វីជីវិតមិនយល់អំពីអ្វីជាមេដាជាបិតាដល់អញ្ចឹងទៅកូនចៅនឹងមកជីវិតញោមនឹងពិបាកហើយដល់កូននឹងមិនឲ្យទៅរៀនពិបាកតពូជទៀតដល់អញ្ចឹងទៅយើងចេញអំពីសេចក្តីទុក្ខលំបាកអនករភាពគឺល្ងងខ្លោងចេញវាអត់ផុតទេញោមអញ្ចឹងណាអស់លោកសពបរោះមេដាបិតាជាពិសេសនៅតាមជនបទនឹងទោះអស់លោកលំបាកក្រៃណាលំបាកយ៉ាងម៉េចដាច់ខាតត្រូវតែបញ្ជូនកូនទៅរៀនអត់រៀនស្មើនឹងសម្លាប់កូនហើយសម្លាប់ដោយប្រយោលសម្លាប់ដោយមិនដឹងខ្លួនព្រោះកាលណាតែកូនចៅបុត្រធីតាទាំងឡាយនឹងធំពេញវ័យហើយអត់មានចំណេះដឹងគ្នាមិនអាចនឹងដឹកនាំគ្រួសារមួយឲ្យមានសុភមង្គលទេมันមានសេចក្តីសុខទេញោមมันមានទេព្រោះអាចំណេះវិជ្ជានេះវានឹងធ្វើឲ្យមនុស្សយល់អំពីអ្វីដែលខុសអំពីអ្វីដែលត្រូវអញ្ចឹងបាននៅក្នុងធម្មទេសនាដំបូងបឋមទេសនារបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ណាដែលមានឈ្មោះថាធម្មចក្រកបវត្តនសូត្រសូត្រនឹងគឺប្រៀបបានដូចជាកង់ដែលរុញច្រាននៅលើពិភពលោកនេះប្រាប់ដល់មនុស្សលោកទាំងឡាយថាមានតែបញ្ញាទេដែលអាចជួយយើងនឹងរំដោះអំពីសេចក្តីទុក្ខលំបាកទាំងអស់បានដោយព្រះអង្គសម្ដែងអំពីអរិយមគ្គអង្គ8ព្រះអង្គសម្ដែងអំពីផ្លូវពីរយ៉ាងដែលគួរជៀសនោះមានកាមសកលកានយោគៈគឺការជំមុជជំមុលទៅក្នុងកាមហើយនឹងអត្តកិលេសឋានយោគៈគឺផ្លូវដែលធ្វើបាបខ្លួននោះប៉ុន្តែក្នុងទីនេះចង់សម្ដៅចម្រើនពរជាពិសេសមេដាបិតាទាំងឡាយនៅតាមជនបទសូមលោកបញ្ជូនកូនទៅសាលាឲ្យបានទោះលំបាកយ៉ាងណាក្តីហើយរដ្ឋាភិបាលនឹងប្រឹងកសាងសាលាផងលើកទឹកចិត្តផងធ្វើម៉េចឲ្យកូនយើងបានចេះអក្សរញាតិញោមអ្នកខ្លះគាត់ថាអញ្ចេះទៅទៀតថារៀនធ្វើអីអើយច្វាយខែគេមានហើយអញមិនដែលបានឃើញវាយខែអីទេអារដ្ឋមន្ត្រីក៏គេមានដែរមិនបាច់ទៅធ្វើទេអេមិនទៅនិយាយចុះណាមើលនិស័យមនុស្សត្រូវឃើញទេលោកគ្រូពិសិដ្ឋកំសាននៅបបោះលួយនេះទៅខ្លាយទៅបចោតការវត្តចរចាញោមណាវត្តលោកនៅអាមេរិកធំហ្នឹងញោមនៅចិត្តពលានយន្តហោះណា ហ្នឹងហើយធំអាត្មាឧស្សាហ៍ទៅកន្លែងលោកតើលោកឧស្សាហ៍ឲ្យចង្ហាន់ឆាន់ណាយកចិត្តលោកតិចទៅឡើយខែក្រោយទៅអាមេរិកទៅលោករាប់អានញាតិញោមមើលអញ្ចឹងសំបីទៅនៅក្នុងព្រះពុទ្ធសាសនានេះណាក៏ព្រះសម្មាសម្ពុទ្ធជាម្ចាស់រុញច្រានបង្រៀនភិក្ខុសង្ឃប្រាប់ភិក្ខុសង្ឃឲ្យសិក្សារៀនសូត្រដែរឲ្យក្លាយទៅជាវិញ្ញូជនអញ្ចឹងការចំណេះដឹងនេះវាជាត្រប់មើលមិនឃើញទេប៉ុន្តែមនុស្សធម្មតាមើលមិនឃើញថាចំណេះវិជ្ជានេះជាត្រប់ទេតើអត់ចំណេះគឺពិបាកនិយាយគ្នាហើយញាតិញោមពិបាកហើយកូនញោមព្រោះគ្នាមិនអាចនឹងយល់ដឹងអញ្ចឹងតួនាទីរបស់សាលារៀននេះសំខាន់ណាស់សំខាន់មែនទែនអញ្ចឹងបានជួនកាលមេដាបៃតាខ្លះលោកក្រមែនលោកលំបាកមែនតែលោកឲ្យត្រប់មួយយ៉ាងដល់កូនរបស់ពួកលោកទាំងអស់នោះគឺចំណេះដឹងឲ្យយ៉ាងដូចម្ដេចឲ្យតាមរយៈបញ្ជូនកូនមកសាលានេះឯងហើយប្រើពេលយូរញាតិញោមអស់លោកមេដាបៃតាសិស្សទាំងអស់រៀនសូត្រនេះប្រើពេលយូរណាស់បានតម្រាំទៅចេះអក្សរចេះអានតម្រាំទៅស្វែងយល់តម្រាំទៅអាចធ្វើកិច្ចការនឹងបានប្រើពេលយូរណាស់4 10 20ឆ្នាំណោះប៉ុន្តែចំណេះវិជ្ជានេះជាត្រប់កាលណាទៅទទួលបានហើយវាអត់បាត់ទៅណាទេញាតិញោមអញ្ចឹងមេដាបៃតាទាំងឡាយសូមលោកប្រឹងយ៉ាងម៉េចមិនដឹងទេគឺត្រូវតែប្រឹងហើយបើមានកូនមួយបញ្ជូនមួយទៅសាលាមានពីរបញ្ជូនពីរទៅសាលានេះជឿព្រោះយើងអត់មានអីនឹងអាចយល់បានណាគេថាអូមេឃវាងងឹតហើយមានអ្នកបារមីចុះពីលើមេឃមកយើងងំឲ្យជឿអូលឺផ្គោលន់អានឹងសញ្ញាទេវតាចិត្តចុះហើយក្នុងនេះចាក់ឆ្នោរចាក់អានេះវាកើតចេញពីអីកើតចេញអំពីភាពអវិជ្ជាឃើញទេកើតចេញអំពីភាពអវិជ្ជាអញ្ចឹងធ្វើម៉េចឲ្យអស់អវិជ្ជាដល់តែមានវិជ្ជាអញ្ចឹងធ្វើម៉េចឲ្យមានវិជ្ជាញោមមេដាបៃតាបញ្ជូនកូនមកសាលាបញ្ជូនកូនមកសាលាហើយថ្ងៃមួយថ្ងៃដែលកូនមកសាលានេះណាស្មើនឹងរើសក្របពេជ្រមួយដុំដាក់នៅក្នុងជីវិតមិនសមហើយកុំចង់បានអីអំពីការសិក្សាពីកូនហ្នឹងព្រោះមករៀនហ្នឹងដូចមកឆ្លាក់អញ្ចឹងញាតិញោមកូនញោមកើតមកភ្លាមដូចឈើមូលអញ្ចឹងអត់មានរូបរាងអីទេបើថាភូមិដឹងសម្បូរអ្នកផឹកទៀតតែពេញវ័យតិចផឹកបាត់ហើយបើថាសម្បូរអ្នកកាប់ចាក់កូនធំតិចកាប់ចាក់ហើយតែមិនស្រួលទៅធ្វើរឿងប្រេះផ្ដាស់មានទោសមានពៃគេចាប់ដាក់គុកដាក់ច្បាប់ខូចអនាគតកូនរបស់ខ្លួនអញ្ចឹងធ្វើឲ្យបាត់អាទាំងអស់ហ្នឹងគឺមានតែបញ្ជូនកូនមកសាលាមេដាបៃតាសិស្សមេដាបៃតាទាំងឡាយត្រូវតែបញ្ជូនកូនមកសាលាហ្នឹងណាញាតិញោមចម្រើនពរហើយស្រុកយើងនេះការបោះបង់ការសិក្សារបស់កុមារហ្នឹងច្រើនគួរសមដែរហើយវានឹងវិវត្តញាតិញោមឧទាហរណ៍ថាភូមិយើងក្មេង1000នាក់ចេះអក្សរតែ100នាក់ទេអា9នោះឡើងងំសក់ខ្ញុំឯងមិនបាច់បានដេកទេតិចបាត់គោតិចបាត់មន់តែជួងលោកនៅវត្តហ្នឹងតែមិនស្រួលអានោះដោះលីយកទៅលក់អីចាយបាត់ទៀតហេតុអីវាកើតចេញទៅអំពីអត់យល់កាលណាតអត់ចេះគឺអត់ដឹងថាអ្វីជាខុសអ្វីជាត្រូវទេគេថាមនុស្សអត់ចំណេះប្រៀបបានដូចជានាវាអត់មិនទេគេថាម៉េចមនុស្សអត់ចំណេះនេះវាងងឹតញាតិញោមដូចមនុស្សដែលពិការភ្នែកអញ្ចឹងដើរដល់រាវហើយចំណេះដឹងនេះសំខាន់ណាស់អញ្ចឹងបានបញ្ជាក់គុតួនាទីរបស់មេដាបេដាដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់លោកសំដែងទុកនៅក្នុងសង្គាលកសូត្រមាន5 ទី1គឺហាមកូនមិនឲ្យធ្វើអាក្រក់ញាតិញោមដែលបដៅកូនដែលមកឲ្យធ្វើអាក្រក់ហ្នឹងឬក៏តែកូនហ្នឹងវាស្ដាប់បានដែរណាចឹងដើម្បីឲ្យវាស្រួលស្ដាប់ញោមដល់កូននឹងចេះតែកូននឹងអត់ស្ដាប់អត់ចេះមិនងាយស្ដាប់ញោមទេមិនងាយយល់ទេសង្វេគញាតិញោមមើលយើងក្នុងសង្គមយើងជួនកាលឃើញកូនទាំងឡាយបន្ទោសចំពោះមេដាបេដាកូនខ្លះបន្ទោសខ្លាំងណាបន្ទោសដោយហិង្សាបន្ទោសដោយវាចាបន្ទោសដោយចិត្តតែមិនស្រួលប្រើពាក្យមិនពិរោះចំពោះមេដាបេដាសំបីតែមេដាបេដាហ្នឹងហាមកូនមិនឲ្យធ្វើអាក្រក់នឹងច្រើនយ៉ាងណាក្តីក៏កូននឹងមិនអាចដើរតាមគន្លងធម៌បានទេចាស់ចាស់ឆ្នាំនិយាយណាអានេះវាមិនមែនគន្លងធម៌ទេអានេះគន្លងអត្រៈទេអានេះចាស់ចាស់ឆ្នាំនិយាយណាគន្លងអត្រៈហ្នឹងគាត់សំដៅយករឿងអត់ដើរតាមមេដាបេដាប៉ុន្តែពេលខ្លះកូនទាំងឡាយហ្នឹងដែលមិនស្ដាប់មេដាបេដាវាអាស្រ័យវាមានហេតុវាជួនកាលគ្នាវាល្ងងអាយុ20 30ឲ្យមិនចេះអក្សរស្ដាប់មិននឹងបានទេញោមអញ្ចឹងដើម្បីឲ្យកូនស្ដាប់ញោមផងដើម្បីឲ្យកូនញោមល្អផងទី1មេដាបេដាជាគំរូគឺហាមមិនឲ្យធ្វើអាក្រក់ព្រះលោកសំដែងឲ្យមេដាបេដាហ្នឹងហាមកូនមិនឲ្យធ្វើអាក្រក់ទី2លោកឲ្យកូនទាំងឡាយហ្នឹងតាំងនៅសេចក្តីល្អមិនឲ្យធ្វើអាក្រក់ហើយឲ្យធ្វើល្អទី3នេះសំបីតែព្រះសម្មាសម្ពុទ្ធជាម្ចាស់ក៏បញ្ជាក់យ៉ាងច្បាស់ដែរណានៅក្នុងសង្គាលកសូត្រលោកថាឲ្យកូនហ្នឹងមេដាបេដាហ្នឹងត្រូវតែឲ្យកូនរៀនសូត្រត្រូវតែឲ្យកូនសិក្សាហើយបើសិនជាញាតិញោមមិនឲ្យកូនសិក្សាទេស្មើនឹងបំផ្លាញជីវិតរបស់កូនអនាគតកូនហ្នឹងហើយញោមមិនសម្លាប់ជីវិតគេទេប៉ុន្តែអនាគតហ្នឹងគឺមិនដឹងទៅឯណាទេអស់លោកហើយហ្នឹងហើយគ្រួសារយើងមួយមួយមើលឃើញហើយប្រវត្តិនៃរឿងរ៉ាវអ្នកខ្លះមិនយល់មិនដឹងអញ្ចឹងក្នុងសំបីតែក្នុងព្រះពុទ្ធសំបីតែក្នុងព្រះពុទ្ធសាសនាហ្នឹងក៏ព្រះសម្មាសម្ពុទ្ធបញ្ជាក់ដដែលថាមេដាបេដាត្រូវតែឲ្យកូនសិក្សាទី4លោកថាមេដាបេដាហ្នឹងត្រូវទុកដាក់កូនចៅទុកដាក់កូនចៅក្នុងទីនេះគឺរៀបអាពាហ៍ពិពាហ៍ឲ្យគ្នាអាហ្នឹងខ្ញុំចេះហើយមិនបញ្យល់ទេខ្ញុំមានចៅមានអីហើយអាត្មាក៏មិនសូវយល់ដែររឿងកូនចៅហ្នឹងខ្ញុំទុកដាក់ខ្លួនឯងទៅទី5ប្រគល់ទ្រព្យសម្បត្តិទ្រព្យសម្បត្តិក្នុងទីនេះសំដៅពីរទី1គឺទ្រព្យដែលមើលឃើញមានគោមពេដីស្រែអីនោះយាយយាយម៉ែម៉ែសំលុយច្រើនហ្នឹងចាយទៅកុំទុកច្រើនពេកប្រយ័ត្នទៅឈឺក្អកខេះខេះហ្នឹងឲ្យគេទិញអាស្អីមកហូបហូបមិនកើតកុំទុកច្រើនពេកម៉ែម៉ែអាយុច្រើនហើយចាយទៅគេឲ្យមកយកទៅចាយទៅធ្វើបុណ្យខ្លះចាយខ្លះទៅណាកុំទុកដល់ដាច់ខ្យល់ប៉ិនគេសួរលុយម៉ែមានម៉ែនោះមកទេញោមខ្លះគាត់រីងគាត់មិនចាយណាកូនឲ្យប្រមាណក៏ទុកដែរទុកលូលូយូយូដល់ឈឺចាយលេងកើតគេយកចាយវិញអស់ដដែលអញ្ចឹងប្រគល់ទ្រព្យសម្បត្តិនឹងឲ្យកូន5ព្រះអង្គសម្ដែងបញ្ជាក់នៅក្នុងសង្គាលកសូត្រនេះរឿងអប់រំនេះចង់ចរានពរបន្តិចទៀតដែរអាត្មាមើលឃើញដោយសារតែសង្គមយើងនេះមកដល់ពេលបច្ចុប្បន្ននេះញាតិញោមគេហៅសង្គមអីគេគេហៅសង្គមទំនើបញោមមើលអាត្មាទេសនាឃើញទូរស័ព្ទឃើញកាមេរ៉ាព្រិញព្រិចបាញ់មកចំមុខហ្នឹងហើយតែនិយាយខុសតែមិនស្រួលអាចចេញពីវត្តហ្នឹងអត់រួចទេណាផ្អើលមានតែនិយាយតែប្តីតែប្រាស់ហ្នឹងផ្អើលឈូផ្អើលជាឆអ្នកខ្លះមិនដែលស្គាល់អាត្មាហ្នឹងក៏ជេរអាត្មាដែរអានេះគេហៅសង្គមបច្ចុប្បន្នសង្គមឈូឆហើយមនុស្សសម័យឥឡូវឆ្លោះគ្នាមិនចាំបាច់ជួបមុខគ្នាទេមួយនៅព្រៃវែងមួយនៅប្រទេសមានជ័យឲ្យទៅខឹងគ្នាក៏ឆ្លោះគ្នាបានមិនបាច់ស្គាល់គ្នាទេព្រោះសម័យពីដើមញោមឆ្លោះគ្នាហ្នឹងសលឹងមុខគ្នាចង់ជ្រុះក្របភ្នែក3ឆ្នាំមកតម្រាំទៅហ៊ានជេរគ្នាមួយម៉ាត់ឥឡូវអត់ទេអ្នកខ្លះក្រោកទៅពីដេកមកជេរអាណានៅស្វាយរៀងមិនដែលទៅស្គាល់គ្នាផងគាត់តែទឹះចិត្តនៅ Facebook ទីក៏ជេរគ្នាដែរហ៎ជេរដោយទាំងលោកទៅទៀត។ លោកខ្លះក៏ចឹងដែរលមុំទាំងគេជេរចឹងដែរអានេះគេហៅសង្គមបច្ចុប្បន្នភាសាអង់គ្លេសគេហៅថាសង្គម digital ខ្ញុំស្គាល់ទេ digital ម៉ែស្គាល់ទេសង្គម digital សង្គមអីខ្ញុំស្គាល់ទេខ្ញុំស្គាល់ Facebook ទេណ៎ខ្ញុំស្គាល់ Facebook តែមិនស្គាល់ digital អា digital ហ្នឹងគេសំដៅយកសង្គមបច្ចុប្បន្ន Facebook នឹងឯងឥឡូវនេះអស់លោកសប្បុរសទាំងអស់អ្វីគ្រប់យ៉ាងកូនចៅយើងទាំងអស់គ្នានោះនឹងទទួលបានពាក្យពេចន៍ទាំងល្អទាំងអាក្រក់អំពីខាងក្រៅតាមរយៈប្រព័ន្ធសង្គមនេះឯងកាលពីបុរាណកាលការអប់រំរបស់ខ្មែរយើងនេះមានរបៀបមានរបបការអប់រំនេះចែកជាពីរញាតិញោមទី1លោកហៅថាការអប់រំតាមបែបផ្លូវការនេះញោមនេះមានថ្នាក់រៀនមានអីព្រឹកឡើងលោកគ្រូគាត់មកបង្រៀនហ្នឹងគេហៅការអប់រំតាមបែបផ្លូវការហើយអប់រំមួយទៀតគេហៅអប់រំមួយបែបតិចគេហៅថាអប់រំក្នុងប្រព័ន្ធអប់រំមួយទៀតគេហៅថាអប់រំក្រៅប្រព័ន្ធអ្វីជាអប់រំក្រៅប្រព័ន្ធអប់រំក្នុងប្រព័ន្ធនេះសាលារៀននេះមានថ្នាក់ទី1ទី2ទី3ទី4ដល់អប់រំក្រៅប្រព័ន្ធអប់រំតាមរយៈអីសាសនាប្រពៃណីវប្បធម៌អរិយធម៌ទំនៀមទម្លាប់អ្នកស្រុកហើយនឹងគំរូរបស់ចាស់ព្រឹទ្ធាចារ្យនៅក្នុងភូមិនឹងក៏ជាការអប់រំដែរអញ្ចឹងនៅក្នុងសង្គមខ្មែរនេះមានប្រភពអប់រំក្រៅប្រព័ន្ធនឹងច្រើនដូចជាអស់លោកសប្បុរសចាស់ទុំអីទាំងអស់ហ្នឹងការប្រព្រឹត្តរបស់អស់លោកទាំងអស់ហ្នឹងសុទ្ធតែជាការអប់រំឲ្យកូនចៅហើយជាការផ្ដល់នៅគំរូដល់កូនចៅបើអស់លោកអ្នកគំរូមិនល្អក្មេងៗវាឃើញវានឹងធ្វើតាមដូចភូមិខ្លះចាស់ចាស់បើកតែភ្នែកមកវាយវងផឹកតែស្រាតាំងពីព្រឹកដល់ល្ងាចតែចេះតែថាឲ្យអាក្មេងៗតែអាក្មេងសម័យឥឡូវនេះមិនក៏វាដូចអញពីក្មេងថាដូចមិនបើតាវាយវងតាំងពីព្រឹកដល់ល្ងាចទៅហើយណាក្បាត់ចកេះមួយអុកកែវភើងភើងហ៎ងាកទៅយាយនោះបាំងផ្លិតផាច់ផាច់ផាច់ចឹងក្មេងនៅក្នុងភូមិនោះវាមើលអូផ្ទះជាមកលេងតបៀតងដែរមិនឈប់សោះនេះជាគេហៅប្រព័ន្ធអប់រំក្រៅទង្វើសម្ដីសម្ដៅការប្រព្រឹត្តរបស់ព្រឹទ្ធាចារ្យនៅក្នុងភូមិទាំងអស់ហ្នឹងណាជាមេរៀនដល់ពួកយុវជននិងកុមារទាំងឡាយក្នុងភូមិហ្នឹងហើយចឹងទង្វើអីក៏ដោយរបស់អស់លោកនៅក្នុងភូមិហ្នឹងគឺនឹងក្លាយទៅជាផ្លូវជាមេគាជាគំរូជាមេរៀនដល់យុវជនជំនាន់ក្រោយអញ្ចឹងអាហ្នឹងក៏ជាការអប់រំជាមេរៀនដែរផ្ទុយទៅវិញប្រសិនបើភូមិយើងបបោះរំលួយហ្នឹងហៅត្រូវអត់ចង់ហ៊ានហៅទេបបោះរំលួយហ្នឹងមានតែឃើញទេមានលោកគ្រូពិសិដ្ឋកំសានបចោតកាតែពិតនៅអាមេរិកនោះសុកណាស់ញោមអើយស្រួលប៉ុន្តែមិនព្រមស្រួលទេទៅកងគាប្រមូលបច្ច័យយកមកកសាងសាលាណាមានលោកភិនសុយនិងអ្នកស្រីស៊ូស៊ីណែតអីនឹងដែលជួយជ្រោមជ្រែងអីមកកសាងនឹងមកកសាងវត្តផងក៏ជួយកសាងសាលាផងនេះដល់ពេលអត់ពីលោកគ្រូបចោតកាបដិប្រគុណពិសិដ្ឋកំសាននឹងទៅបន្តិចទៀតទៅគេថាអូណូកាលប្រសពសាននៅណូប្រសពសានមិនតាន់អីទេកុំតាន់ភ័យកាលប្រសពសាននៅនោះព្រះអង្គលោកល្អណាជាមួយលោកគ្រូអនុគុណនឹងប្រឹងកសាងសាលានេះនេះឯងជាគំរូញាតិញោមមើលវាពីរសងខាងទង្វើអាក្រក់របស់អ្នកភូមិក៏វាមានឥទ្ធិពលចំពោះភូមិទង្វើល្អរបស់អ្នកភូមិក៏វាមានឥទ្ធិពលទៅលើអ្នកភូមិដែរគំរូយ៉ាងដូចនេះឈ្មោះថាការអប់រំដែរឈ្មោះថាជាវិភាគទាន សម្រាប់ជួយបណ្ដុះស្មារតីស្រឡាញ់ទឹកដីស្រឡាញ់ភូមិស្រឡាញ់សេចក្តីល្អរបស់អ្នកភូមិដែរហើយប្រវត្តិសាស្ត្រភូមិនេះរបស់រលួយនេះនឹងចាទុកនឹងចងចាំទុកនៅវីរភាពសេចក្តីល្អរបស់លោកគ្រូចៅតិកាពិសិដ្ឋកំសានជាមួយព្រះនុគុណនិងញោមញោមទាំងអស់ទៅយូរទៀត10 20 50 60 100ឆ្នាំទៀតអញ្ចឹងណាញោមអានេះឯងគំរូល្អសេចក្តីល្អរបស់ចាស់ទុំនៅក្នុងភូមិនឹងគេចាត់ទុកថាជាប្រភេទនៃការអប់រំមួយដែរញាតិញោមអញ្ចឹងបានតែពេលខ្លះយើងបន្ទោសក្មេងវាមិនបានដែរមកពីយើងដែរមកយើងអត់នាំគ្នាយើងអត់បង្ហាញជាគំរូហ្នឹងហើយជួនកាលមិនមែនមកពីព្រឹទ្ធាចារ្យទេមកពីក្មេងនឹងតម្លងក៏ប៉ុន្តែដែលបញ្ជាក់មកពីនេះថាអប់រំនេះត្រូវធ្វើទាំងពីរញាតិញោមទាំងនៅក្នុងសាលាទាំងនៅក្រៅសាលានៅក្នុងសាលាគេហៅថាជាប្រព័ន្ធអប់រំក្នុងជាការអប់រំក្នុងប្រព័ន្ធក្រៅសាលានេះជាប្រព័ន្ធអប់ជាការអប់រំក្រៅប្រព័ន្ធហើយការអប់រំពីរប្រភេទនេះណាគឺមានសារៈសំខាន់ដូចគ្នាអញ្ចឹងបានមានអ្នកមានអស់លោកខ្លះដែលធ្លាប់ទៅរៀននៅស្រុកអាមេរិកអស់លោកខ្លះបានទៅរៀននៅស្រុកក្រៅត្រឡប់មកវិញមើលឃើញប្រពៃណីវប្បធម៌ខ្លួនឯងនឹងថាវាជាចាស់គំរិលវាឥតប្រយោជន៍អស់លោកអើយមិនមែនឥតប្រយោជន៍ទេមានប្រយោជន៍មានខ្លាំងខ្លាំងតែមែនទេព្រោះពេលខ្លះក្មេងទទួលការអប់រំនៅទីនេះអត់បានទេខ្ញុំចេះតែអក្សរតែវាអត់ជ្រុតជ្រាបទៅក្នុងដួងចិត្តទេប៉ុន្តែការអប់រំនៅក្នុងផ្ទះរបស់មេដាបេតាពុកម្ដាយខ្លះល្អណាស់ញាតិញោមលោកឪពុកក៏ល្អអ្នកម្ដាយក៏ល្អពុកម្ដាយខ្លះកាន់សិលទៅទៀតគេហៅមេត្តាឆៃយាមេត្តាបិតានឹងជាមនុស្សចិត្តប្រកបដោយព្រហ្មវិហារធម៌តិចកូននឹងក្រុមកូននឹងក្រុមដោយព្រហ្មវិហារធម៌កូនខ្លះកើតមកសំណាងណាស់មានមេត្តាបិតាដែលពោពេញទៅដោយព្រហ្មវិហារធម៌និយាយពីរោះកូនអើយអាវ៉ាអើយអាងាអើយអាតូចអើយហូបបាយញ៉ាំបាយអីចឹងទៅនេះណាជួនកាលក្មេងហ្នឹងសាលានេះបដោះចិត្តក្មេងហ្នឹងវាអត់បានទេតែវាបានដោយផ្ទះឯណោះដោយសារតែការអប់រំនៅក្នុងផ្ទះចឹងញោមក៏ជាគ្រូគ្រូនៅសាលានេះក៏ជាគ្រូវត្តដែលជាប្រសង់គង់នៅហ្នឹងក៏ជាគ្រូដែរសាសនាវប្បធម៌ប្រពៃណីអីទាំងអស់ហ្នឹងវាជាទម្រង់នៃប្រព័ន្ធអប់រំដែរគេបង្កើតវប្បធម៌ដូនតាខ្មែរមកហ្នឹងគឺបំណងធំតែមួយគត់គឺផ្ដល់ការអប់រំដល់កូនចៅនេះឯងអញ្ចឹងណាញោមហ្នឹងហើយអញ្ចឹងកុំមេដាមេដាសិស្សខ្លះអូជូនឯងទៅសាលានៅសាលាឯងចេះចេះអត់ទេក្មេងខ្លះអត់មានរៀនចេះក្នុងសាលាទេរៀនចេះនៅផ្ទះចេះទៅអីចិត្តព្រោះការអប់រំនឹងគឺធ្វើឲ្យមនុស្សនឹងពោពេញទៅដោយចិត្តល្អហើយមមមិនភ័យខ្លាចក្លាហាននៅក្នុងជីវិតអញ្ចឹងលោកអ្នកដែលជាមេដាបេដាត្រូវដើរតួនាទីជួយអប់រំដែរប៉ុន្តែផ្ទុយទៅវិញបើមេដាបេដានោះមិនប្រកបដោយធម៌អានឹងដូចហ្នឹងហើយផ្ទះខ្លះបើកភ្នែកឡើងឮទៅជេមិនតាន់ថ្ងៃរះផងជេបាត់ហើយជេហើយម៉ែមិនតាន់សិតសក់ជេបាត់ហើយអាបាយក៏មិនតាន់ហូបអីឮទៅជេអានោះអត់ទេញោមអើយបើជេអញ្ចឹងអាកូននោះរំទៅធំស្គួតបាត់ហើយឡប់អស់ហើយអញ្ចឹងការអប់រំនៅក្នុងសាលាក៏ត្រូវតែធ្វើការអប់រំនៅក្នុងគ្រួសារក៏ត្រូវតែធ្វើដែរហ្នឹងហើយមេដាបេដានេះដើរតួសំខាន់ណាស់នៅក្នុងឆាយាធម៌ព្រះលោកសម្ដែងថាមេដាបេដានេះជាមលុបញាតិញោមមេដាបេដានេះជាមលុបណាហ្នឹងហើយញាតិញោមខ្លះអត់ទេលេងវាយកូនអីលេងដាក់សតង្គលស័យអីយ៉ាងដាច់ខ្យល់អើប៉ុន្តែឥឡូវដូចមិនសូវសម្បូរទេហ្នឹងហើយមិនតាមតំបន់ខ្លះនៅឡើយទេណាវាយកូនហ្នឹងវាយអាក្រក់អំពើហិង្សា។ ដល់អញ្ចឹងទៅធ្វើឲ្យមនុស្សមួយចំនួនជនបរទេសមួយចំនួនដែលមើលឃើញនៃឆាកជីវិតរបស់ជនជាតិយើងហ្នឹងក៏បានមើលឃើញនៅផលអវិជ្ជមាននៃដំណើរជីវិតរបស់ពួកយើងនឹងការអប់រំហ្នឹងគឺសំខាន់អញ្ចឹងណាហើយមេដាបិតាអាត្មាចិត្តតែបញ្ជាក់បន្ថែមសូមលោកមេដាបិតាខ្លះចង់ឲ្យកូនចេះតែមិនដឹងថាឲ្យធ្វើម៉េចឲ្យកូនចេះវាមិនដឹងចង់ឲ្យកូនល្អតែមិនដឹងធ្វើម៉េចឲ្យកូនល្អយូរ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 ទៅមិនដឹងកូនឯងវាមិនល្អមិនដឹងថាម៉េចចាប់ដើមបន្ទោសកូនតែណោះហើយខ្ញុំមើលកូនគេរាចិត្តផ្ទះណោះអាឆុងអាឆៃណោះវាល្អណាស់វាមិនដូចឯងទេនិយាយម្ដងអត់អីនិយាយពីរដងអត់អីនិយាយបីដងនិយាយម៉ែឯងស្អប់អញណាទៅសើតែអាមុកអាមីនៅចិត្តផ្ទះនោះដល់នៅតូចអត់អីញោមដល់ពេញវ័យប្រុចលេងមករហ្មងមកថ្ងៃទៅឲ្យធូប7ថ្ងៃឈប់មករហ្មងកូនទាំងឡាយដែលចាក់ចេញពីគ្រួសារនោះវាមានសមុទ្ឋានវាមានហេតុវាឈឺចាប់នៅក្នុងគ្រួសារអញ្ចឹងធ្វើយ៉ាងម៉េចឲ្យគ្រួសារនឹងកុំឲ្យវាមានការឈឺចាប់កុំឲ្យវាមានការប្រកាន់ហ្នឹងគឺមេដាបេដានោះត្រូវដើរតួនាទីជាគ្រូផងជាដើមឈើផងឲ្យមលុកដល់កូនទាំងឡាយហើយបណ្ដោះមនុស្សនេះញាតិញោមប្រឹងតាប្រហែលជា15 10ឆ្នាំតែគេពេញវ័យគេយល់ដឹងគេចេះនោះហើយទ្របនឹងចាយមិនអស់ទេបានកូនល្អតែព្យាយាមសំដែងមកនេះមិនបន្ទោសអស់លោកមេដាបេដាទេគ្រាន់តែលើកឲ្យដឹងថាដើម្បីនឹងអប់រំមនុស្សម្នាក់យើងត្រូវប្រើវិធីសាស្ត្រប្រើមធ្យោបាយច្រើនអញ្ចឹងទាំងនៅក្នុងប្រព័ន្ធអប់រំក្នុងប្រព័ន្ធនេះផងទាំងនៅក្នុងប្រព័ន្ធអប់រំក្រៅប្រព័ន្ធផងគឺដើរដល់វប្បធម៌សាសនាប្រពៃណីអស់ទាំងនឹងឯងណាដោយវត្តអារាមនេះក៏ដើរតួនាទីសំខាន់ណាស់ដែរសំខាន់ខ្លាំងតែមែនទែនក្នុងការអប់រំញាតិញោមមើលអ្នកខ្លះរៀនមកជីវិតអត់ដកចិត្តនឹងដុំបាយមួយដុំដែលគេហុចឲ្យខណៈពេលដែលខ្លួនកំពុងតែឃ្លានអញ្ចឹងការអប់រំនេះមានគ្រប់កន្លែងទាំងអស់ទាំងការប្រព្រឹត្តរបស់មនុស្សពីមួយថ្ងៃទៅមួយថ្ងៃទាំងការរស់នៅអីទាំងអស់គ្នាជាប្រពៃណីជាសហគមន៍អីទាំងអស់ហើយការអប់រំនេះណាញាតិញោមវាអាចជួយបើមនុស្សនឹងមានចិត្តពោពេញទៅដោយសេចក្តីព្យាបាទយើងអាចប្រើប្រាស់ប្រព័ន្ធអប់រំនេះចំណេះដឹងនេះឲ្យបន្សាបនៅការព្យាបាទនឹងបានដោយប្រើមេត្តាហើយដើម្បីនិយាយគ្នាបានលុះត្រាតែយល់ណាញាតិញោមបើអត់យល់ទេអត់បានទេហ្នឹងហើយជួនកាលកូនខ្លះមានចិត្តពោពេញទៅដោយអំពើហិង្សាញោមដោះស្រាយមិនបើកូនញោមហិង្សាអ្នកខ្លះដល់វាពោពេញទៅដោយសេចក្តីហិង្សានឹងខ្លាំងពេកបន្ទុះចំពោះអ្នកដទៃជុំវិញញាតិផងអស់ចិត្តមកបន្ទុះចំពោះមេដាបេដាខ្លួនឯងទៀតថាធ្វើម៉េចដោះស្រាយចេញគឺមានតែករណាដែលចេញអំពីចិត្តញោមនោះហើយរឿងទាំងអស់នេះវាត្រូវដាំតាំងពីទូចហ្នឹងហើយឃើញញាតិញោមខ្លះឃើញទម្លាប់យើងមួយចង្ការក្មេងទៅចេះនិយាយបង្រៀនឲ្យជេរវាទៅកូនជេរវាទៅអូបានជេរច្បាស់ចឹងអូកខិកកខប់ហ្នឹងហើយជេរយូរយូរយូរអានោះធំឡើងវាជេរមែនឈប់ជេរនៅទៅវត្តអាគ្នាឯងក្នុងផ្ទះនោះណាអានោះចិត្តណាញោមចិត្តខ្ញុំមកដូចដើមឈើចឹងទៅដាំដាក់អីវាចេញក្នុងហើយហ្នឹងហើយអញ្ចឹងការអប់រំនេះសំខាន់ណាស់ហើយព្រះពុទ្ធសាសនាយើងនេះឲ្យតម្លៃចំពោះការអប់រំនេះមហាសាលខ្ញុំស្ដាប់បានទេបងទេសនាថ្ងៃនេះដូចជាអ្នកទេសចេះទេសនោះអ្នកស្ដាប់ចេះស្ដាប់នោះនឹងស្ដាប់ទៅណាបងស្ដាប់យល់ទេខ្ញុំស្ដាប់យល់ទេបងបើចេះល្អខ្ញុំថាបើភ្នែកឡើងកុំចេះកូន មួយទៀតបន្ថែមមួយម៉ាត់ទៀតតោះមុនចប់ពធទេសនាអស់លោកសពបរោះទាំងអស់បើជនជាតិយើងមិនមានការអប់រំទេណាកុំសង្ឃឹមថាសង្គមយើងបានសុខនោះអត់ទេហើយសង្ឃឹមកូនសង្ឃឹមលោកគ្រូកំសាន្តម្នាក់ទៅអាមេរិកមកជួយយោងស្រុកម្នាក់ឯងនេះអត់បានទេដល់ជួយទាំងអស់គ្នាដើម្បីជួយសង្គមយើងជួយស្រុកទេសយើងឲ្យមានស្ថិរភាពឲ្យមានការអភិវឌ្ឍការរីកចម្រើនហ្នឹងគឺអស់លោកមេដាបេដាហ្នឹងធ្វើរឿងមួយគឺត្រូវតែបញ្ជូនកូនទៅសាលាទើបអាចសង្គមយើងនឹងបានសុខបើមិនចឹងទេអត់ទេញាតិញោមចឹងទេអត់ទេអំពើអកុសលជាច្រើននឹងកើតឡើងនៅក្នុងសង្គមយើងអញ្ចឹងការអប់រំនេះសំខាន់ណាស់ហើយការកសាងសាលារៀននេះទៀតក៏ជាផ្នែកមួយដែលរឿងដែលត្រឹមត្រូវបំផុតហើយដែលវត្តពុទ្ធសាសនាយើងបានដើរតួនាទីមកពាន់ឆ្នាំហើយដែលវត្តជួយជ្រោមជ្រែងសង្គមនឹងតាមរយៈការកសាងសាលារៀនបណ្ដុះព្រះសង្ឃនឹងឥឡូវនេះវាមានពាក្យនិយាយថាវត្តអារាមយើងនឹងវាឥតប្រយោជន៍កសាងវត្តឥតប្រយោជន៍អស់ហ្នឹងជាពាក្យគេ 30000 តនសងផងនេះណាអ្នកធ្វើនេះមិនលោកហើយនឹងញោមទេអញ្ចឹងពួកជនមួយចំនួនដែលគាត់មើលឃើញមិនស្គាល់អំពីវត្តពីតួនាទីរបស់វត្តហ្នឹងអស់លោកត្រូវសិក្សាឡើងវិញអញ្ចឹងវត្តអារាមនេះបន្តធ្វើកិច្ចការនេះទៅមុខទៀតហ្នឹងហើយដើម្បីជាការជួយអប់រំបន្ទុំស្មារតីដុសខាត់បណ្ដោះពលរដ្ឋរបស់យើងហើយស្លៀកក្នុងឱកាសនឹងផងដែរក៏សូមថ្លែងអំណរអគុណដល់លោកគ្រូពិសិដ្ឋកំសាន្តដែលបាននិមន្តទៅស្រុកអាមេរិកហើយក៏មិនភ្លេចស្រុកកំណើតបានមកជួយហើយញាតិញោមពុទ្ធបរិស័ទនៅស្រុកអាមេរិកដែលបានលះបង់ទ្រព្យធនមកជួយកសាងមានតែការអប់រំមួយទេទើបអាចរក្សាស្រុកយើងបានរក្សាសង្គមជាពិសេសម្បូរខ្មែរនឹងតម្រងបើអត់ពលរដ្ឋយើងអត់ចេះទេយើងទៅជាមួយគេមិនរួចទេញាតិញោមសម័យបច្ចុប្បន្ននេះតើពលរដ្ឋណាប្រទេសណាដែលមានពលរដ្ឋមិនសម្បូរដោយការអប់រំណាពលរដ្ឋប្រទេសហ្នឹងអភិវឌ្ឍមិនទៅមុខទេឧទាហរណ៍មួយញាតិញោមដូចស្រុកយើងអញ្ចឹងឥឡូវខ្ញុំជួយគិតថ្មមើលស្រុកយើងកាន់ប្រកាន់ណាយើងជិះប្រកាន់អីប្រកាន់ស្ដាំប៉ុន្តែខ្មែរយើងមួយចំនួនហ្នឹងវាមិនជិះស្ដាំទេវាជិះឆ្វេងណាឃើញទេញាតិញោមមើលជិះហើយបញ្ច្រាស់គេតែគេប្រាប់មិនបានទេខឹងគេយើងមើលពលរដ្ឋរបស់យើងការអប់រំវាដល់ដំណាក់កាលនោះមនុស្សមួយចំនួនតូចនោះវាអញ្ចឹងតែជិះបញ្ច្រាស់គេហើយគ្រោះថ្នាក់ណាស់ញាតិញោមអានេះវាកើតចេញពីអីវាកើតចេញពីការអប់រំនោះឯងដោយសារយើងមិនយល់អំពីគ្រោះថ្នាក់មិនយល់អំពីតម្លៃនៃការគោរពច្បាប់ហើយជាទូនទីរបស់យើងទាំងអស់គ្នាហើយត្រូវធ្វើយ៉ាងម៉េចឲ្យវាអស់អាស្ដាំនោះកូនចៅយើងទាំងអស់ហ្នឹងអាហ្នឹងឧទាហរណ៍ទូចមួយទេមកស្ដាប់លោកទេទុកស្បែកជើងទៅស្រួលអាណាលួចបាត់អាហ្នឹងកើតចេញពីអីកើតចេញពីការអប់រំហ្នឹងឯងព្រោះយើងតើអត់ការអប់រំនេះហើយមនុស្សមិនចេះខ្មាស់ទេហ្នឹងហើយស្គាល់តែគុណក៏ដោយទុកសាលាឆាន់ខ្ញុំស្រួលអាណាលីយកទៅបាត់ដល់ហ្នឹងឯងលួចទាំងស្គាល់លោកឡើងទៅអានោះវាកើតចេញពីអីពីការអប់រំនៅស្រុកដែលរីកចម្រើនដូចជាអាមេរិកដូចជាអឺរ៉ុបអីនេះណាញាតិញោមសង្គមអាមេរិកពីដើមយ៉ាប់ជាងយើងផងសង្គមអឺរ៉ុបអីនេះដូចយើងដែរកាប់សម្លាប់គ្នាពោពេញទៅដោយអំពើហិង្សាវិបត្តិសេដ្ឋកិច្ចនយោបាយប៉ុន្តែគេចាប់ផ្ដើមរុញច្រានសង្គមរបស់គេនឹងផ្ដើមចេញពីការអប់រំនេះគេព្យាយាមបណ្ដុះពលរដ្ឋរបស់គេនឹងតាមរយៈសាសនាផងតាមរយៈប្រពៃណីផងវប្បធម៌ផងអរិយធម៌ផងបណ្ដុះកូនចៅទាំងអស់ហ្នឹងធ្វើម៉េចឲ្យបានចូលសាលាធ្វើម៉េចឲ្យបានទទួលការអប់រំសង្គមហ្នឹងដើរទៅលឿនហើយញាតិញោម។ ឥឡូវយើងកំពុងធ្វើហើយរាជរដ្ឋាភិបាលលោកកំពុងធ្វើហើយហើយមកដល់ឆ្នាំនេះណាពលរដ្ឋរបស់យើងដែលចេះអានអក្សរហ្នឹងក៏វាមានការកើនឡើងប្លែកអំពី30ឆ្នាំមុនដែរអញ្ចឹងបញ្ជាក់សេចក្តីនឹងមកវិញថាអស់លោកមេដាបិតាដែលមានកូនគ្រប់អាយុដែលត្រូវបញ្ជូនទៅសាលាសូមអស់លោកបញ្ជូនកូនទៅសាលាការបញ្ជូនកូនទៅសាលារៀននេះឈ្មោះថាជាការសន្សំនមរតកទ្រព្យសម្បត្តិសម្រាប់ជីវិតរបស់កូនទាំងអស់មួយទៀតអស់លោកអ្នកទាំងអស់ជាពិសេសពួកកូនចៅទាំងឡាយដែលបានទទួលការអប់រំអំពីសាលារៀននឹងហើយត្រូវនឹករលឹកអំពីប្រភពនៃអ្នកកសាងសាលាហ្នឹងគឺព្រះសង្ឃគឺវត្តអារាមទាំងអស់ហ្នឹងថាជាអ្នកដើមចមជាអ្នកដែលដួចគំនិតក្នុងការកសាងសាលារៀននេះចឹងត្រូវដឹងគុណជាពិសេសពួកសិស្សទាំងឡាយដែលបានទទួលការអប់រំបានហើយទទួលជោគជ័យក្នុងជីវិតហ្នឹងសូមវិលត្រឡប់មកជួយសាលារៀនមកជួយភូមិមកជួយឃុំរបស់យើងវិញទាំងអស់នេះឈ្មោះថាជាតួនាទីដែលពលរដ្ឋត្រូវតែធ្វើទាំងអស់គ្នាអញ្ចឹងទៅសង្គមយើងនឹងសម្បូរទៅដោយអ្នកចេះហើយនឹងរីកចម្រើនហើយអញ្ចឹងសូមប្រគេនពរប៉ុណ្ណឹងប្រគេនពរប៉ុណ្ណឹងចុះញាតិញោមហ្នឹងហើយញាតិពរញោមញាតិញោមស្ដាប់បានទេបងទេសនាថ្ងៃហ្នឹងសោះក៏ក្រោះដល់ហើយណាទី1បញ្ជូនកូនទៅសាលារៀនគឺមានន័យថាសន្សំទ្រព្យឲ្យកូននៅក្នុងជីវិតអ្នកម្ដាយអើយក្រយ៉ាងណាក៏ត្រូវតែឲ្យកូនរៀនដែរលំបាកយ៉ាងណាក៏ត្រូវតែឲ្យកូនបើសិនមិនឲ្យកូនរៀនទេណាកាន់តែលំបាកជាងនឹងទៀតចំនួនលោកឪពុកអ្នកម្ដាយដែលលំបាកនឹងហើយណាបើមានកូនហើយមិនឲ្យទៅរៀនកូនអស់លោកអ្នកណានឹងលំបាកជាងអស់លោកអ្នកទ្វេដងពេលកូនពេញកម្លាំងកុំឲ្យកូនឈប់រៀនឲ្យគេរៀនឲ្យបានច្រើនឈ្មោះថាជាការកសាងអនាគតឈ្មោះថាជាការទុកដាក់កំណប់ទ្រព្យឲ្យគេនេះឯងជាការឲ្យអរិយទ្រព្យដ៏ប្រសើរដល់បុត្រធីតាទាំងឡាយនឹងសូមជូនមេដាបិតាប៉ុណ្ណឹងហើយ។